កឹងនិយាយ មិនណាខ្ញុំរឹកចូលឡើងមកយូរលោកមក ចកលោកឯដែលមកលេងដែរបង ហ៎ ចកហ៎ អឺមកមកនេះយូរហើយប្រហែលឆ្នាំហើយ4 3 4ឆ្នាំមុនគេមក អូពេលប្រហែលឆ្នាំមុនមកលេងថាខ្ញុំដែរនោះអូពេលលុងរហូតដែលមកទេចឹង មិនមកដែរ ចា គេគេមានតាក់តង ចាចាចាបងខំបាទហើយ ផលនៅជំរុំជាមួយគ្នា ចានៅជំរុំជាមួយបងចា ដល់គេត្រូវ ចដូនមួយណា មួយ ចា គេខ្សែគេបងក៏មិនគេទូជាង ចាចាអង្គុយកន្លែងណាទៅជាមួយបងអង្គុយណាជាមួយបង បងនិយាយណាក៏មកបាដាក់មកខាងមហោ បងមួយដែរ ខ្ញុំមកគ្រួសារតាជា សាតិជា តាជាក៏ស្លាប់ពេល1991ណ អូចឹង តាជាកាលតាចានក៏ថនសមកនោះ ដល់ទឹកសតណាដែល កាលនោះខ្ញុំមកមិនថនណាខ្ញុំនៅជំរំមិនចង់ អូអូ ចាចា យើងចាក់ចោល បងឈ្មោះអី ខ្ញុំមកសងាត អូអូចឹងលឺឈ្មោះយូរហើយ ចា លឺឈ្មោះយូរហើយ ខ្ញុំជួបបងចាហេតុតែគាត់នេះយើងមិនសូវដូចថាបានរកថាក់អីចឹងណា ចា ចាហើយពេលកាលនោះខ្ញុំធ្វើស៊ីខាក់ជាមួយអាអូនមកអីភ្លេចហើយ អូនខ្ញុំហ្នឹង ចា នោះ ធ្វើស៊ីខាក់ណា អូស៊ីខាក់ ដែរណា ខ្ញុំភ្លេចឈ្មោះ មានទិន រិន មានទិនមាន ត្រាក់ត្រាក់ ត្រាក់ ហើយមួយទៀត ហើយមួយទុង មួយមួយមួយទៀត ចាង មួយមួយនេះសិតអត់ទេមួយធ្វើស៊ីខាស់ជាមួយខ្ញុំសិតចកណមួយឈ្មោះអី ទុងក៏ទិនណា រិនណារិនរិនរិន ទិនបងតបខ្ញុំ ចាហ្នឹងហើយហ្នឹងហើយឥឡូវកាត់នៅសុខសប្បាយទេឡូវដែលជួបយូរ ដែលជួប ចង់និយាយថាយើងយំតែហើយសា អូ ហើយណាបងណា ចា កាល ភាសាហើយហើយនៅ ចាបង ហូបរួមហូបនេះយើងយំអាច ហើយបងចេញហូបទៅចាចា មានបាយមានគុយទាវ អូកាត់ឲ្យកាត់ពេច អត់ឲ្យមាន បញ្ចប់ ណែមានណែ ខមានអី បីអីវិយាយគេឆ្ងាយពេកថ្មិចដោយកាត់ ច្រើនណាស់ណាបងណា ណបានហ្នឹងបានហើយ បងពូ ហើយផ្ដាំសួរណាផ្ដាំសួរដល់ខ្ញុំវៃហ្វីនតា យើងយកបានភាសាថែដែរគាត់សប្បាយចិត្តគាត់ទៅជួយបបពីផ្ទះមែនទេមកភាសាជុំគ្នាដល់គាត់ហ្នឹងហើយថាជុំគ្នាទៅបានមកយើងមកដាក់គ្នាបតែតាក់តងគ្នាហើយសាក់នោះឲ្យធ្វើបានដូចយើងទៅយើងអូម៉ែយើងនេះខ្លាំងមែនតើទៅមក បាយយើងគឺធ្វើបាននឹងយំបាទទោះបីតែគៀននឹងទៅតឹងរឹងឬច្បាប់ហ្នឹងតែតាម សប្បាយបង ញ៉ាំទៅពហិនៅចាំធ្វើក៏បានប៉ុន្តែទូយយំខ្លះអត់បានឆ្លងមកទេអឺគាត់ទៅកាន់សុគតិភពបាត់ហើយទៅកើតជាទេវតាអស់ហើយគាត់កសាងពហិមុនមកតែថ្ងៃញាតិញោមសម័យនេះគឺបានកសាង ព្រះវិហារនេះគឺជាវាសនាញាតិញោមហើយបានតន់ញាតិញោមខ្លះគាត់ថាអញខំធ្វើអញរំពឹងថាបានកូនបានចៅទៅឆ្លងណាណាទៅឆ្លងទៅចុះសមានឹងសម្ពោធហ្នឹងដែលគាត់ខំកសាងស្នាដៃគាត់ពីមុនមកនោះ អូន គាត់បាននៅតន់ទេបានថាបានកូនបានចៅហ្នឹងហើយជាតំណាងបាទព្រះវិហារនេះជាម៉ូដែលតំណាងកម្ពុជាយើងខ្មែរយើងអញ្ចឹងណាញាតិញោមណា ប្រាងប្រាសាទបាទដោយប្រាងប្រាសាទអង្គរវត្តនិយមខ្លះ អើ អត់ បង អត់ រ បាន ង គួងអង្គរវត្តផង ឆ្ងាញ់ណាស់ តើបានតែឃើញផ្ទាល់ណាឃើញតែត្រឹមរូបភាពរូបអីហ្នឹងអង្គរវត្តតែតែទៅផ្ទាល់តែបានឃើញទៅផ្ទាល់បើមកថាអូក៏ទូព្រេតពិតជាអស្ចារ្យមែនព្រះរាជាណាចក្រកម្ពុជាកសាងដោយស្ដេចស្ដេចតាំងពីជេរ៉ាម៉ាន់ជ័យគេថាទី2មកកសាងព្រះវិហារ កសាងប្រាសាទអង្គរវត្តធ្វើពីថ្មដូចជាសូនរូបនេះស្អាតណាស់ញាតិញោមអើយអញ្ចឹងញាតិញោមនឹងដែលមានកូនមានចៅនឹងក៏បន្តបដាបែបប្រាប់ណែនាំបន្តបន្តទៅដើម្បីឲ្យទៅឃើញទៅខ្មែរយើងចឹងអូពិសេសភាសាអញ្ចឹង លោកអ៊ំញ៉ាណា ពីភាពញាតិញោមខ្មែរយើងមិនតែទេពិសេសយើងរៀនវត្តកម្មតែចាយើងអូខំទៅ អឺសូមឱកាសញាតិញោមដែលពិសាខ្ញុំកៅអីនៅខាងបាយ យកពូម្ដងហើយ ហើយបន្សំគុំទៅញាតិញោមទៅចាំហូបហើយទៅអង្គុយពិសានឹងបានញោមបើយកខ្លះហើយអង្គុយបានទេកៅអីលោកមិនមែនទេខ្ញុំអត់មានបោះលោកទេបោះយើងទាំងអស់គ្នាអញ្ចឹងប្រសងរួចហើយញាតិញោមបាយយើងទៅពិសាទៅសម្រាប់ទៅទីនោះបានអង្គុយនៅទីនោះបានញោមណាបើតាមសពគួរអត់អីទេញោមអត់អត់តោះអត់ខុសអីទេរៀងរៀងខ្លួនញោមហើយមហូបហ្នឹងគឺចាប់មួយឆ្អែតមួយឆ្អែតមួយគ្រប់មួយគ្រប់មួយគ្រាន់មួយគ្រាន់អឺទាំងអស់គ្នាញោមណាបាទជិះធំសម្រាមញោមធំសម្រាមបើចាក់ចេញទៅញោមបើសល់អញ្ចឹងហើយនឹងយកតាណាដាក់តាំងតាំងទឹកវាធ្ងន់បើវាធ្ងន់អញ្ចឹងហើយញោមដែលជើងជើងកៅអីញោមជើងកៅអីតុកនៅខាងនោះហើយញោមទៅសម្រាប់បានចាប់ឲ្យហូបមួយឆ្អែតមួយឆ្អែតញោមហើយមានគណៈកម្មការរបស់យើងគាត់ស្រួល គណៈកម្មការមានទាំងប្រសង់មានទាំងប្រសក់ស្រួលហ្នឹងញោមណាបាទមកគ្រប់មកក្រនញោមបាទមកគ្រប់មកក្រនបាទហើយទាំងហើយសັບផ្សាយញោមញោមណាដែលមិនទាន់បានហូបមិនទាន់បានពិសាក៏អ